ណែបងប្អូនអូនបនអូនបរិនថ្ងៃហ្នឹងផ្លែដល់កោហើយថ្ងៃហ្នឹងនឹងថៃហើយយកមួកសុវត្ថិភាពមកពាក់មានមួកសុវត្ថិភាពហើយមានដាវទៀតអូយហើយតាណាហ្នឹងអត់មានតាណាទេអូយមើលថាអីគេពួកភ័យឆពួកភ័យឆពួកភ័យឆអូទៅពួកភ័យឆមែនបាទអូយហើយទៅលេងពាក់មួកកាត់ថ្ងៃមេកំពុងក្តៅនេះលេងមួយតាក់សៀកខោពាក់សៀកខោអត់ត្រូវហើយសៀកខោពាក់អាយឡើងសង្ហាណែហើយលេងយកមួកពាក់ហើយមានដាវទៀតណែដាវអូនវរិនឡោយហើយមួកពាក់ក៏ឡោដែរបើមួកពីណាពាក់មកហឹមមួកបងហ៊ីមួកពីណាមួកបងហ៊ីមួកបងហ៊ីឯងបាអូយពាក់ក៏ពាក់សមមកពាក់ហើយតាណាណាទៅពាក់មួកទៅអាពួកបៃសអោយតែពាក់មួកហ្នឹងយកដាវហ្នឹងមកហើយដាវហ្នឹងហើយដាវហ្នឹងម៉ាក់លក់តាតែអូនបរិនមានលក់អត់ដាវហ្នឹងបងប្អូនចង់ទិញមកទិញមកអូនឡាញ់អូនឡាញ់ដាវហ្នឹងអូដាវមើលទៅលយដាវហ្នឹងដាវហ្នឹងហៅសមរាយហ៎ហាហើយពាក់មួកហ្នឹងស្អស់ដែរពាក់មួកហ្នឹងស្អស់ដែរអត់ស្អស់ហើយអូយមើលនេះបាក់តើវាខុសធួនេះបងប្អូនមើលនេះអត់ការងារធ្វើយកមុខមកពាក់ហើយមេឃក្តៅសំអីនោះហើយក្តៅដែរអត់ក្តៅទេលោយឯណោះហើយពាក់មួកតាណាណោះព្រឹងតាណាណោះទៅចាឯសើចាឆៃឆើអូអូយទៅពាក់មួកទៅផ្ទះបៃសោហើយស្គាល់ផ្ទះបៃសោដែរតែផៃឆើនៅថ្ងៃនៅថ្ងៃអើទៅពាក់មួកទៀងដាវយកមកអើយស្ទីលមើលមើលឈើមើលមើលឈើមើលមើលមើលឈើមើលឈើមើលរៀងតិចមើលរៀងអភ័យឆមើលមើលមកមើលមើលមើលរៀងឡយដែររៀងអ្ហ៎មើលអុយណែបញ្ញាប់ញ៉ាំនេះនំបចកនេះនំប៉ាំងដាក់សាច់ហើយនំប៉័ងដាក់សាច់នេះឈាវហើតប៉ាត់តេទេឥឡូវនៅសសាច់3ជាន់ហើយនឹងជ្រក់ទុកឲ្យម៉ាក់ញ៉ាំអូនញ៉ាំបាបហើយអូនញ៉ាំបាបហើយបាទអូនញ៉ាំបីមួយអានចាក់មួយហោអស់ហុំហុំថ្ងៃណាអូយឲ្យពាក់មួកកាត់ថ្ងៃលោកអើយលោកដោះចេញណាស្អស់ហ៎ស្អស់ស្អស់ដែរហើយយាយពីស្រឡាញ់មួកហ្នឹងបងប្អូនអើយណែហើយមួកនឹងពាក់ទៅឡយទៀតណាមួយរៀងគេបងប្អូនថ្ងៃនេះហ្នឹងតនុយសក់ខោកបោយអាវសក់អាវកពើអូចេះហើយនឹកឃើញណាអូនបរិនហើយមួកមកដាក់នៅក្នុងទូយូអើយអូនមិនសមមិនផ្លិចថតផ្លិចថតអូនបរិនហ្នឹងយកមួកអញមិនតឹងទេអត់មានកប៉ាវហ៎អូយចង់ហើយកប៉ាវចង់ចាំថ្ងៃក្រោយចាំម៉ាក់ទិញអាអាវមានកប៉ាវឲ្យណាគ្រាន់តែឃើញមួកហ្នឹងភ្លាមយកទៅដោះយកទៅលាង
លៀងឡើងស្អាតនេះបងប្អូននេះមួកហ្នឹងមួកហ្នឹងតាំងពីបងរៀចនៅទូចមួកហ្នឹងឥឡូវកែមកដល់អូនបូរិនម្ដងហើយបានមួកហ្នឹងស្រឡាញ់ដល់លោកអើយពាក់រហូតឲ្យតែពាក់មួកទាញដាយហ្នឹងមកហើយពាក់មួកទាញដាយហ្នឹងមកហើយតែតែហាក់បងព្រៃឈរអូបាយបាយ